តើខ្យូងថ្មមានសារៈសំខាន់យ៉ាងណាសម្រាប់វិស័យធម្មពលនិងសេដ្ឋកិច្ចរបស់ប្រទេសវៀតណាមវៀតណាមបានក្លាយជាប្រទេសដែលពឹងផ្អែកលើខ្យូងថ្មខ្លាំងបំផុតនៅក្នុងការផលិតធម្មពលអគ្គិសនីដើម្បីបម្រើសកម្មភាពសេដ្ឋកិច្ចនាពេលបច្ចុប្បន្នធម្មពលអគ្គិសនីដែលកំពុងប្រើប្រាស់នៅក្នុងប្រទេសវៀតណាមគឺមាន 65% ឯណោះត្រូវបានទាញយកចេញពីការដុតខ្ទូងថ្មដែលជាហេតុនាំឲ្យវៀតណាមបំភាយឧស្ម័នកាបូនិកច្រើនជាងគេនៅក្នុងតំបន់មួយក្នុងមួយឆ្នាំមួយឆ្នាំនេះវាយោងតាមការចុះផ្សាយរបស់សាវៀនបង្កប៉ុកតទៅនេះក្រុមការងារសាវៀន Digital Cambodia បាត់រឿងនេះដូចតទៅវៀតណាមគឺជាប្រទេសដែលប្រើប្រាស់ធ្យូងថ្មដ៏ច្រើនដើម្បីដុតទាញយកធម្មពលអគ្គិសនីពលគឺធម្មពលបានមកពីធ្យូងថ្មមានរហូតដល់ 65% នៃធម្មពលអគ្គិសនីដែលប្រជាជនវៀតណាមកំពុងប្រើប្រាស់បច្ចុប្បន្នកំណើនប្រើប្រាស់ធម្មពលពីធ្យូងថ្មរបស់វៀតណាមនេះបានកើនឡើងក្រោយផលិតភាពអគ្គិសនីដែលទាញពីទំនប់វារីអគ្គិសនីរបស់ប្រទេសនេះមានការធ្លាក់ចុះនៅពេលនេះវៀតណាមបានក្លាយជាប្រទេសលំដាប់ទី4នៅអាស៊ីដែលប្រើប្រាស់ធ្យូងថ្មច្រើនជាងគេបន្ទាប់ពីចិនឥណ្ឌានិងជប៉ុនកាលពីឆ្នាំ2023វៀតណាមបានប្រើប្រាស់ធ្យូងថ្មតែប្រមាណ 46% ប៉ុណ្ណោះនៃធម្មពលអគ្គិសនីសរុបប៉ុន្តែនៅឆ្នាំ2024នេះកំណើននៃការប្រើប្រាស់ធម្មពលពីធ្យូងថ្មបានកើនឡើង 75% តួលេខនេះបង្ហាញថានៅក្នុងរយៈពេល4ខែដំបូងនៃឆ្នាំ2024ការផលិតអគ្គិសនីដែលដោយធ្យូងថ្មនៅប្រទេសវៀតណាមបានកើនឡើងដល់57តេរ៉ាវ៉ាត់ម៉ោងមានការកើនឡើង 42% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនជាមួយនឹងបរិមាណនៃការប្រើប្រាស់ធ្យូងថ្មដ៏ច្រើននេះវៀតណាមបានបញ្ចេញឧស្ម័នកាបូនិកប្រមាណជា754លានតោននៅក្នុងមួយឆ្នាំស្ថិតិបានបង្ហាញថាដើម្បីបំពេញនៅតម្រូវការធម្មពលដែលប្រើប្រាស់ដោយធ្យូងថ្មនៅ5ខែកន្លងមកនេះវៀតណាមបាននាំចូលធ្យូងថ្ម78លានតោនកើនឡើង 71% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023